បាទសូមជម្រាបសួរបងប្អូនអស់គ្នាបាទអញ្ចឹងក្នុងថ្ងៃនេះគឺខ្ញុំបាទនៅផ្លូវរទេះភ្លើងដែលពាក្យខ្មែរយើងតែងតែហៅថាយ៉ាស្មៃយានឬក៏រាជាយ៉ាស្មៃយានអញ្ចឹងនៅក្នុងពេលនេះគឺខ្ញុំសូមលើកពាក្យនឹងយកមកបង្ហាញបងប្អូនតាន់នៅកន្លែងទីតាំងផ្ទាល់តែម្ដងពាក្យនៅក្នុងការប្រើប្រាស់សម័យពីដើមយើងឃើញមានប្រើជាប់ទាក់ទងទៅនឹងរាជាយស្ម័យយានឬក៏អយស្ម័យយាននឹងប៉ុន្តែឥឡូវនេះបច្ចុប្បន្នកាលណាយើងនិយាយថារាជាយស្ម័យយានឬក៏យើងប្រើខ្លីថាអយស្ម័យយានគេមិនសូវស្គាល់ទេបាទប៉ុន្តែបើយើងនិយាយថារថភ្លើងឬក៏រទេះភ្លើងអានឹងបងប្អូនមួយចំនួនគឺគាត់ស្គាល់ច្រើនដើម្បីកុំឲ្យពាក្យនឹងកប់ជ្រៅហើយជាពាក្យដែលខ្មែរធ្លាប់បានប្រើប្រាស់ពីពេលកន្លងទៅខ្ញុំសូមលើកពាក្យនឹងយកមកធ្វើការបង្ហាញហើយបំភ្លឺបាទចំពោះពាក្យអយស្ម័យយាននេះរៀងជ្រៅបន្តិចដោយសារតែពាក្យនេះវាមកពីប្រភពបាលីសំស្ក្រឹតបាទបងប្អូនមួយចំនួនធ្លាប់បានទស្សនាវីដេអូរបស់ខ្ញុំដែលខ្ញុំចែករំលែកជាប់ទាក់ទងទៅនឹងពាក្យដែលច្រើននោះគឺថានៅក្នុងភាសាខ្មែរគឺពាក្យដែលយើងប្រើប្រាស់ជាពាក្យខ្មែរប៉ុន្តែដោយឡែកពាក្យដែលខ្ញុំចែករំលែកក្នុងវីដេអូមួយនេះគឺមានប្រភពមកពីបាលីសំស្ក្រឹតពាក្យថាយស្ម័យយានប្រភពដើមបើយើងនិយាយតាមបែបបាលីគឺមកអំពីអយៈអយៈនឹងអនឹងយោបាទអយៈហើយនឹងពាក្យហើយនឹងបច្ច័យគឺមយៈបាទមនឹងយោអញ្ចឹងអយៈហើយនឹងមយៈកាលណាយើងបញ្ចូលគ្នាទៅតាមក្បួនបាលីបាទខ្ញុំមិនជាអ្នកចេះបាលីអីទេបើណៃគាត់ថាដឹងខ្លះខ្លះតិចតួចអញ្ចឹងបើតាមក្បួនវេយ្យាករណ៍របស់ភាសាបាលីអយៈសัพท์នេះលោករាប់ចូលជាប្រភេទពួកមโนកញ្ញសัพท์បាទមានន័យថាកាលណាវាទៅជាបាត់សមាសអញ្ចឹងអយៈនេះលោកឲ្យខ្លះទីបំផុតរបស់អយៈហ្នឹងស្រៈអហ្នឹងទៅជាអោអញ្ចឹងអយៈហ្នឹងវាបានទៅជាអយោឬក៏បងប្អូនមួយចំនួនគាត់អានអយោបាទអញ្ចឹងយើងបានអយោហើយយើងមយៈនេះមកភ្ជាប់គ្នាមកអញ្ចឹងយើងបានទៅជាអយោមយៈឬក៏អយោមយៈអាហ្នឹងអាស្រ័យលើបងប្អូនណាអានអយោក៏បានអានអយោក៏បានតាមការគួរចោះបាទអញ្ចឹងយើងបានសម្រាប់ពាក្យមួយគឺអយោមយៈនេះបើតាមរូបមន្តរបស់បាលីបាទដោយឡែកចំពោះពាក្យនេះបើសិនជាប្រភពមកអំពីខាងវិសាសង្ស្ក្រឹតគឺមកពីអយៈដូចគ្នាបើណៃសង្ស្ក្រឹតលោកអយៈហ្នឹងគឺអយះមានន័យថាមានសប្រកបមួយទៀតគឺអយោឲ្យសហើយយើងដាក់វិរាមៈពីលើសទៅលោកហានអយះអយះអញ្ចឹងយកអយះហ្នឹងយកមកបូកជាមួយនឹងមយៈឬក៏ម៉ៃអញ្ចឹងការប្រកបចោកនេះលោកបានទៅជាសនឹងយកមកឈរលើមកអញ្ចឹងបានទៅជាអយះសមយៈបាទអយះសមយៈប៉ុន្តែខ្មែរយើងលោកកំចៃពីបាលីក្តីកំចៃពីសំស្ក្រឹតមកក្តីគឺលោកអដែលຕົកនៅតាមលំនាំដើមទាំងដុលទេពាក្យមួយចំនួនពាក្យខ្លះយើងយកមកប្រើកំចៃយកមកប្រើក្នុងភាសាខ្មែរយើងត្រូវអនុលោមតាមសូរសៀងរបស់ខ្មែរអញ្ចឹងខ្មែរយកមកប្រើដាក់សំយោគសញ្ញាមួយទៀតអយស្ម័យយៈហ្នឹងទៅជាអយស្ម័យបាទទៅជាអយស្ម័យហើយ
ជាងប្រើភ្ជាប់ជាមួយនឹងយានឬក៏រត់អញ្ចឹងបានទៅជាអាយស្ម័យយានឬក៏អាយស្ម័យរត់ប៉ុន្តែដោយសារពាក្យរត់យើងអត់ធ្លាប់បាននិយមប្រើទេយើងច្រើនតែភ្ជាប់ជាមួយនឹងយានច្រើនជាងអញ្ចឹងទៅជាអាយស្ម័យយានបាទហ្នឹងគឺកំណើតរបស់ពាក្យឬក៏ការប្រកបបញ្ចូលគ្នារបស់ពាក្យអាយស្ម័យយានដែលបងប្អូនឃើញនៅខាងក្រោយខ្នងរបស់ខ្ញុំហ្នឹងអញ្ចឹងប្រភពរបស់ពាក្យគឺមានប៉ុណ្ណឹងបាទដោយឡែកចំពោះន័យរបស់ពាក្យអាយស្ម័យយាននេះបើយើងប្រែទៅតាមរូបស័ព្ទមានន័យថាយានដែលរអិលទៅតាមផ្លូវដែកនឹងឬក៏យានដែលរត់លើផ្លូវដែកមានន័យថាជាយានមួយប្រភេទឬក៏រត់មួយប្រភេទដែលយើងថាធ្វើដំណើរឬក៏បើកបរនៅលើផ្លូវដែកណាល្អល់ទៅតាមផ្លូវដែកយើងហៅថាផ្លូវទេសភ្លើងផ្លូវទេសភ្លើងហ្នឹងអញ្ចឹងកាលណានៅពេលដែលវាធ្វើដំណើរទៅបាទល្អល់ទៅតាមផ្លូវដែកអញ្ចឹងទៅយើងក៏ហៅឈ្មោះហ្នឹងទៅតាមពាក្យហ្នឹងទៅតាមន័យហ្នឹងថាអាយស្ម័យយានបាទនេះថាយានដែលល្អល់ទៅតាមផ្លូវដែកហ្នឹងហើយអញ្ចឹងគឺខ្ញុំសូមចែករំលែកបាទពាក់ព័ន្ធជាមួយនឹងពាក្យអាយស្ម័យយានសង្ឃឹមថាបងប្អូននឹងបានយល់ហើយបងប្អូនមួយចំនួនក៏គាត់នៅមានការប្រើប្រាស់ប៉ុន្តែភាពតិចដោយសារឥឡូវនេះបច្ចុប្បន្នសម័យទំនើបបងប្អូនច្រើនតែនិយមប្រើរថភ្លើងឬក៏ប្រើថារទេះភ្លើងបាទអាយស្ម័យយានហ្នឹងស្ទើរតែបាត់បង់ទៅហើយបាទអញ្ចឹងអរគុណច្រើនសម្រាប់ការចែករំលែកវីដេអូពាក់ព័ន្ធទៅនឹងខ្លឹមសារពីអាយស្ម័យយាននៅក្នុងទីនេះគឺខ្ញុំមានខ្លឹមសារខ្លីតែប៉ុណ្ណេះហើយសង្ឃឹមថាវីដេអូក្រោយខ្ញុំនឹងមានអ្វីដែលប្លែកអ្វីដែលថ្មីយកមកចែករំលែកជូនបងប្អូនជាបន្តទៀតបាទសូមអរគុណសូមជម្រាបលា